តែឥឡូវយើងមើលមេរៀនសង្ខេបតិចទៅពេលសរសេរហ្នឹងក៏ព្រះអង្គបានស្ដាប់បិដកអត់ដឹងទេកណាដឹងទេតែណាសង្ខេបរឿងឲ្យមកបន្តិចរឿងហ្នឹងប្រពចំពោះភិក្ខុមួយអង្គអត់ឃើញពនាមលោកលោកដាក់ឈ្មោះដែរកណាក្នុងបិដកហ្នឹងលោកជាអ្នកប្រព្រឹត្តបាំងសកលណាព្រោះនៅសម័យព្រះសម្មាសម្ពុទ្ធគេមានព្រៃមួយសម្រាប់ចោលសាកសពណាហៅព្រៃស្មោសាព្រៃស្មោសាហ្នឹងប្រែវិញថាព្រៃចោលខ្មោចហ្នឹងហើយសម័យព្រះគេខ្លះគេអត់ដុតទេគេមានព្រៃមួយសម្រាប់អ្នកណាងាប់យកទៅបោះចោលទៅយកទៅអីទៅតនេះកណាចឹងពីភិក្ខុហ្នឹងលោកទៅនៅព្រៃលោកជិលខ្វល់ខ្វាយអីច្រើនណាលោកដើរយកអាហារសំណែនអាហារសំណែនហ្នឹងស្មើនឹងសែនហ្នឹងណាតនេះតាមកុលឈើតាមខ្ទមអ្នកតាតាមអីចឹងទៅតនេះដែលគេដាក់សំណែនហ្នឹងតនេះយកមកឆាន់ទៅអត់មានណាប្រគេនលោកទេមិនបាច់ទៅស្រុកទៅអីទេនៅតែព្រៃស្មោសានយកសំណែនគេយកមកឆាន់ហ្នឹងក៏ឆ្អែតដែរនិយាយរឿងសែនរឿងអីវាមានតែសម័យយើងនេះទៅតាំងពីសម័យព្រះអង្គមកម៉េះតនេះចឹងរឿងសែនរឿងបន់ស្រន់អ្នកតាអ្នកអីហ្នឹងតនេះចឹងណារាប់ពាន់ឆ្នាំមកហើយរឿងសែនហ្នឹងដល់ពេលអញ្ចឹងទៅមនុស្សទាំងឡាយពោទូតេះដៀលោកអីលោកម្ចាស់មិនសមណាមកយកសំណែននៃកណាសែនទៅឆាន់សោះហើយអ្នកខ្លះទៀតក៏គេគិតថាអីលោកម្ចាស់ឃើញកាយទៅលោកទលុនប្រហែលឆាន់សាច់ខ្មោចអីទេស៊ីសាច់ខ្មោចអីតែមើលគេតេះដៀលោកអញ្ចឹងណាណាតេះដៀភិក្ខុហ្នឹងចឹងបានដឹងរឿងរ៉ាវដល់ភិក្ខុទាំងឡាយទៅក៏ភិក្ខុទាំងឡាយវាណាពោទូតេះដៀលោកទៅថាលោកធ្វើអញ្ចឹងអត់សមអត់អីអញ្ចឹងណាឆាន់អាហារដែលគេអត់បានប្រគេនបានអីអញ្ចឹងគេតេះដៀញោមតេះដៀមួយសាហើយលោកតេះដៀមួយសាទៀតតើនេះតេះដៀហ្នឹងមិនមែនតេះដៀជេរបចោអីទេណាតើនេះក៏និយាយថាលោកធ្វើអញ្ចឹងអត់សមអត់អីហ្នឹងអាហ្នឹងក៏ចាប់ចូលក្នុងពាក្យតេះដៀដែរតើនេះយល់ទេចឹងមិនមែនតេះដៀហ្នឹងជេរបចោទេអត់ទេកណាហើយបានកាប់ទូរឿងដល់នឹងដល់ព្រះអង្គទៅក៏ព្រះអង្គសួរនាំលោកទៅលោកប្រាប់ដំណើរដើមតងហ្នឹងថាដូចចឹងហើយព្រះអង្គហើយព្រះអង្គពោទូតេះដៀលោកបន្ថែមទៀតតែអ្នកឯងធ្វើអញ្ចឹងអត់សមអំពើដែលអ្នកឯងធ្វើហ្នឹងវាអត់នាំឲ្យជនជ្រះថ្លាទេហើយវាអត់ញ៉ាំងជនដែលជ្រះថ្លាហើយឲ្យរឿងរឹតតែជ្រះថ្លាឡើងទេចឹងទៅក៏ព្រះអង្គបញ្ញសិក្ខាបទទៅនេះភិក្ខុណាមួយលេបនៅអាហារតាមទ្វារមាត់ជាអាហារដែលគេមិនបានប្រគេនត្រូវអាបត្តិបាចតិយៈវាលែងតែទឹកនឹងឈើស្ទុនណាទឹកនឹងឈើស្ទុននេះកាត់មកក្រោយទៀតភិក្ខុទាំងឡាយរង្គៀសឈើស្ទុនមកយកឈើដោះថ្មិញក៏បងណាយើងកាត់ឈើមកយើងយកមកទៅពៀដូចច្រាស់ហើយបានយើងយកដោះដោះស្រួលឲ្យយ៉ាងចាញ់ខ្ទេចតើនេះកណាឈើដោះឈើដោះថ្មិញសម័យបុរាណណាសម័យមុនមានទំនើបពីណាដូចយើងអញ្ចឹងមានច្រាមានអីអញ្ចឹងណាមានឈើហ្នឹងហើយដោះទៅតើនេះណានៅយើងនេះក៏ព្រះអង្គងាយបានឃើញទេតែបើកណាធ្លាប់ដោះធ្លាប់អីណាធ្លាប់សាកធ្លាប់អីធ្លាប់ឃើញទៅនៅវត្តដែលលោកដោះអាឈើអញ្ចឹងណាកណានឹងមានច្រើនអញ្ចឹងវាលែងទៅទឹកនឹងឈើស្ទុនណាចឹងក៏ព្រះអង្គត្រូវដឹងទៅភិក្ខុតន់តែប្រគេនអញ្ចឹងមានសិក្ខាបទនឹងសិក្ខាបទនឹងសាមណេរអត់មានទេមានតែភិក្ខុទេចឹងបានភិក្ខុមិនដល់ពេលឆាន់ចេះតែប្រគេនដោយសារសិក្ខាបទនឹងបើអត់ប្រគេនទេឆាន់ត្រូវអាបត្តិបាបាចតិយៈតើនេះណាយើងត្រូវដឹងអញ្ចឹងណាអាហ្នឹងគេអត់ប្រគេនទោះអាគេប្រគេនហើយហ្នឹងអត់ស្ថិតនៅក្នុងហត្ថបាក៏ឆាន់នៅត្រូវអាបត្តិបាចតិយៈដែរយល់ទេចឹងណាអញ្ចឹងក៏ព្រះអង្គរៀនទៅក៏ព្រះអង្គដឹងគេសួរថាម៉េចចាំបាច់ប្រគេនធ្វើអីសិក្ខាបទហ្នឹងបីដកលេខ4ហ្នឹងយល់ទេកណាក៏ព្រះអង្គមើលទៅសម្រាប់ភិក្ខុសាមនេះអត់ទេចឹងយើងមើលបទភាជនីទៅលោកបញ្យល់បទបញ្ញាហ្នឹងដែលហៅថារបស់ដែលគេប្រគេនគឺការបើទាយកឲ្យរបស់ណាដោយកាយក្តីដោយរបស់ដែលជាប់នឹងកាយក្តីដោយបោះឲ្យក្តីភិក្ខុក៏ស្ថិតនៅក្នុងហត្ថបាសបានទទួលដោយកាយក្តីដោយរបស់ដែលជាប់នឹងកាយក្តីរបស់នោះហៅថាប្រគេនពាក្យថាប្រគេនអត់សំដៅយកដោយវាចាទេណាតោះនេះថាកណាលោកម្ចាស់មុនឆានទៅចឹងនៅឆាតបានពាក្យថាប្រគេននេះគឺសំដៅយកទាយកប្រគេនដោយកាយតោះនេះចឹងដោយកាយឬក៏របស់ជាប់នឹងកាយដូចដាក់លើថាសដាក់លើឆ្អេទៅគេលើករបស់ជាប់នឹងកាយទៅភិក្ខុអាចទទួលយករបស់នៅលើនឹងបានតោះនេះចឹងតោះនេះម៉េចតែម៉េចកណាបោះឲ្យដូចគ្នាឧទាហរណ៍ថាកណានៅលើដើមឈើចោះជើងកណាហើយនឹងក្បាលភិក្ខុដូចថាឥឡូវពិសាលឯងសាមណេរអញ្ចឹងទៅ ហើយចយភិក្ខុជើងភិក្ខុចយហ្នឹងវិស័យឡើងបេះដើមឈើមែនទេតែជើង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 ហើយនឹងក្បាលវាចិត្តគ្នាក្នុងហាត់បាសពីរហាត់មួយចង្អាមទៅតនេះអញ្ចឹងចយអាចបេះតម្លាក់បេះតម្លាក់មកលោកចាស់ទទួលលោកចាស់បេះទៅបេះហើយលោកតម្លាក់របស់យើងទៅយើងអាចទទួលបានស្ថិតនៅក្នុងហាត់បាសហេណាស្ថិតនៅក្នុងហាត់បាសហើយហាត់បាសនេះក៏បងត្រូវចាំឲ្យវាលែងតែដៃទេដែលគេអត់យកក៏បងអត់មានឈោងទៅចេះលោកចាស់យកនេះលោកចាស់ដៃគេអត់រាប់ទេណាតែមកទទួលខ្លួនហ្នឹងអាចរាប់បានទាំងអស់ឲ្យតែរបស់ហ្នឹងថត់នៅស្ថិតនៅក្នុងចិត្តភិក្ខុហ្នឹងណាតែបើដៃអត់ទេចុះដៃកណាចិត្តភិក្ខុអីតាគេអត់រាប់ដៃឯដៃហ៎តោះនេះចឹងចឹងចាប់យកពីអវយវៈខ្លួនយើងទៅកណាយើងបោះឲ្យក្តីហើយភិក្ខុក៏ដូចគ្នាដែរទទួលរបស់ជាប់នឹងកាយចឹងមកកបអង្គខ្លះមើលវីដេអូនៅថៃឯថៃគេអត់ទទួលប្រគេនដូចយើងចឹងណាកបអង្គខ្លះគេដាក់របស់ចេះដាក់កណាត់មួយចឹងហើយឲ្យញញោមប្រគេនដាក់លើរបស់ហ្នឹងយល់អត់ធ្លាប់ឃើញអត់ហ៎បើអត់ដែលមើលផងមិនដឹងមិនមានទូរស័ព្ទមើលតែស្អីផ្សេងអត់ដែលមើលវប្បធម៌ថៃខ្លះទៅអត់ទេថៃគេដាក់ចឹងហើយញោមលើកមកប្រគេនដាក់លើចឹងក៏ឈ្មោះថាភិក្ខុហ្នឹងមិនទទួលរបស់ហ្នឹងជាប់ដោយជាប់នឹងកាយលោកដែរតោះនេះចឹងពូនងទីនេះដូចគ្នានេះភិក្ខុទទួលដោយកាយផ្ទាល់ក្តីទទួលរបស់ដែលជាប់នឹងកាយក្តីតោះនេះចឹងយល់ទេកណាយើងទទួលផ្ទាល់ក៏ដោយហើយគេដាក់លើចឹងមកហើយយើងដាក់អញ្ចឹងក៏បានដែរយកស្លាបព្រាទទួលប្រគេនក៏បានអីក៏បានមកសេរីតោះនេះចឹងកណាគេប្រគេនមកយើងយកលាព្រាកោះនឹងអាថាសដែលគេប្រគេនពឹងទៅឈ្មោះថាទទួលប្រគេនហើយតែទទួលប្រគេនដោយរបស់ដែលជាប់នឹងកាយយើងតន់កណាឥឡូវហ្នឹងលោកចង់បញ្យល់អញ្ចឹងកណាហើយគេបោះដីអីក្តីក៏ស្ថិតនៅក្នុងអត្តបាសដូចគ្នាទេដូចថាយើងស្ថិតនៅក្នុងអញ្ចឹងមួយខាងទៀតដូចថាអញ្ចឹងគេធ្វើខាងអញ្ចឹងណាសាមណេរនៅមួយខាងភិក្ខុនៅមួយខាងតែបើយើងគិតពីហត្ថបាសបើយើងទៅលុះអញ្ចឹងទៅវត្តដល់ត្រូវហត្ថបាសអត់ហ៎បើទៅលុះអញ្ចឹងណាកណាបើវត្តវាត្រូវត្រូវហត្ថបាសហ្នឹងហើយមែនអត់ពួកអញ្ចឹងឯណាដល់វែងឆ្ងាយអញ្ចឹងភាគចឹងក្រាស់ប៉ុណ្្នឹងឯហ្នឹងមែនទេតែឈ្មោះថាស្ថិតក្នុងហត្ថបាសហ៎កណាស្ថិតក្នុងហត្ថបាសហើយមិនបាននៅស្ថិតក្នុងហត្ថបាសហើយតាវាគាត់តែអញ្ចឹងនឹងខាំងដែរបើយើងកាត់អញ្ចឹងនឹងវត្តដល់ក្នុងហត្ថបាសហើយតើមែនអត់មែនទេកណាអញ្ចឹងថាលោកម្ចាស់ចាប់ទទួលក្តារបោះទៅហើយយើងបោះទៅហើយភិក្ខុមួយអង្គទៀតផ្លែឈើមកចាប់ទៅតោះនេះអញ្ចឹងណាធ្វើម៉េចឲ្យស្ថិតក្នុងហត្ថបាសលេខបោះទៅឆ្ងាយរត់ទៅតាមចាប់អាហ្នឹងខុសវិញមែនអញ្ចឹងឯណាតោះនេះអញ្ចឹងយល់ទេកណាដូចកបអង្គនៅមួយខាងទៀតឯងឈោងឲ្យមួយខាងទៀតអញ្ចឹងទៅមួយខាងទៀតលោកម្ចាស់យកអញ្ចឹងទៅអាហ្នឹងក៏ឈ្មោះថាស្ថិតក្នុងហត្ថបាសដែរបើយើងវាស់ទៅបើតែមានអញ្ចឹងខាងក៏ដោយប៉ុន្តែស្ថិតនៅក្នុងហត្ថបាសហើយណាហ្នឹងបោះប្រគេនហ្នឹងអង្គថាអត់ទាន់ចេះប្រគេនចង្ហាន់មកលីលើកប្រគេនចង្ហាន់ប្រគេនចេះលើកអាថាសនោះទៅមានកលាំងឯណាលើកអត់ចេះលើកមែនថាសគេអាណាគេលើកអញ្ចឹងគេកាន់ហើយលេងចាប់ចេះប្រគេនឯងយ៉ាមែនអ្នករៀនវិន័យអត់មានទៅអញ្ចឹងទេតើនេះចាប់វាឲ្យវាសុបមើលចាំលើកប្រគេនតើនេះណាខណៈដែលហៅថាអាហារគឺរបស់ណាមួយដែលគួរលេបចូលទៅបានវាលែងតែទឹកនិងឈើស្ទន់ណាវាលែងតែទឹកនិងឈើស្ទន់យើងនឹងទៅរៀនបន្ថែមទៀតណាក៏បងទឹកបើទឹកនឹងបរិសុទ្ធអត់មានកកអត់មានរសជាតិអីតែបើយកទឹកបរិសុទ្ធហ្មងណាគេអត់មានដាក់ថ្នាំដាក់អីលេបចូលទេទឹកហ្នឹងយើងអាចឆាន់បានតោះនេះចឹងមិនប្រគេនទេយល់ទេចឹងណាអញ្ចឹងបានទឹកសុទ្ធអឺអង្គខ្លះលោករង្គៀសដែរលោករង្គៀសថាទឹកសុទ្ធហ្នឹងកន្លែងគេដាក់ថ្នាំអីថែរក្សាអីមិនអីមិនយើងអត់ដឹងណាអង្គខ្លះទឹកសុទ្ធលោកហ៊ានឆាន់ទេត្រូវការឲ្យភិក្ខុសាមណេរប្រគេនទេបាទលោកហ៊ានឆាន់តែអង្គខ្លះដែលលោកអត់ត្រូវរង្គៀសអីទេលោកគិតថាទឹកសុទ្ធហ្នឹងវាមានអីទេគ្រាន់តែគេចម្រោះមកស្អាតធម្មតាហើយគេចោះដាក់ដាក់ដាក់ដកមកអញ្ចឹងយើងអាចឆាន់បានអត់អីទេតោះនេះអញ្ចឹងកណាទឹកហ្នឹងទឹកតាមស្ទឹងក៏ដូចគ្នាដែរក៏បងបើទឹកនឹងថ្លាល្អស្អាតវាអត់មានកកដីកកអីទេយើងមិនប្រគេនទេតើណាតែមើលទឹកនឹងផងបើទឹកនឹងមានកកដីហើយក៏បងរៀនទៅមុខទៀតទឹកនឹងមានផ្កាធ្លាក់ទៅហើយទឹកនឹងវាមានរសជាតិផ្កាដែលវារលួយទៅវាមានរសជាតិអាផ្កានឹងក្នុងទឹកនឹងណាក៏ភិក្ខុមិនអាចឆាន់បានដែរត្រូវការឲ្យគេប្រគេនទៅទើបឆាន់បានតែបើទឹកថ្លាបរិសុទ្ធហូរមកធម្មតាទេអត់មានរសជាតិអីឬឈើផ្កាឈើស្លឹកឈើអីទេភិក្ខុអាចដួសឆាន់បានមកសេរីតោះនេះចឹងពាក្យថាវាលែងតែទឹកនឹងឈើស្ទនេះសម្រាប់យកទឹកដែលស្អាតបរិសុទ្ធតែម្ដងចឹងបានភិក្ខុអាចឆាន់បានដោយមិនបាច់ប្រគេនតោះនេះណាហើយឈើស្ទុនឈើស្ទុនដូចគ្នាដែរបើកបអង្គចង់ទៅពៀទៅពៀលេបត្រូវការប្រគេនដែរប៉ុន្តែកបអង្គទៅពៀទៅពៀឲ្យខ្ជាក់ចោលវិញមិនបាច់ប្រគេនទេតោះនេះយល់ទេឡើយណាកណា ណាឈើសុនដោះណាដើមជ្រៃដើមអីចឹងទៅឲ្យគេកាត់យកមកទៅពីឲ្យដោះក៏បានលឹកឃើញហ៎ដូចយើងនៅនេះមិនសូវមានទេតើនេះចឹងកណាដូចអត់សូវមានណាដោះទេសម័យយើងសឹងបាត់ណានឹងកណាបញ្យល់ប៉ុណ្ណឹងសិនណាចឹងយើងមើលទៅការយកដោយតាំងចិត្តថាអញនឹងឆានអញនឹងកំពៀត្រូវបាត់តកត់កាន់យករបស់ដែលគេប្រគេនណាកណាកាន់យកមកថាដើម្បីនឹងឆានត្រូវបាត់តកត់ពេលឆានត្រូវបាត់បាចរិយៈគ្រប់គ្រប់វិរៈដែលលេបចូលបាចរិយៈមួយលេបមកគឺបាចរិយៈមួយលេបមកគឺបាចរិយៈមួយសិក្ខាបទហ្នឹងគិតនៅក្នុងគណៈពេលឆានណាសិក្ខាបទនេះអចតកៈទោះពីខុនោះមិនដឹងក៏ត្រូវបាត់ដែរជាការអត់ដឹងមកในចង្ហាន់គេប្រគេនរួចអត់ចាប់អារម្មណ៍ហើយទៅឆានតើនេះឧទាហរណ៍ឥឡូវគេដាក់ចង្ហាន់ហ្នឹងមកដងកន្លែងហ្នឹងមកឲ្យពីខុហ្នឹងចង្ហាន់ម្ដងទៀតគេប្រគេនហើយអាមួយទៀតគេប្រគេនហើយលោកច្រឡំឆានរបស់គេអត់ទាន់ប្រគេនគាត់នៅតែត្រាបាត់បាចរិយៈដែរតើនេះដល់គេមានសាមលេងមកប្រាប់អឺលោកម្ចាស់ឬលោកគ្រូអានឹងកណាទៅបានប្រគេនផងកណាត្រូវទោសហើយទៅសម្ដែងទោសនឹងចោលអត់មានថាកណាអត់ដឹងផងហ្នឹងអញ្ចឹងកណាវាអត់ត្រូវទោសអត់មានអញ្ចឹងទេណាយល់យល់លេងហ្នឹងឯងវាថាអចតកៈហ្នឹងចង់បានន័យអញ្ចឹងតើនេះទោះយើងអត់ដឹងហើយយើងបានធ្វើកន្លងទៅក៏នៅតែត្រូវទោសដែរពាក្យថាអចតកៈចង់បានន័យអញ្ចឹងដោយកណាប្រៀបធៀបចង្ហាន់មកចំណែកគេប្រគេនហើយមកចំណែកគេអត់តិនប្រគេនហើយលោកអត់ដឹងលោកបានតែគេប្រគេនអស់ទៅឆានរបស់ដែលគេអត់ទៅបានប្រគេនហ្នឹងត្រូវបាត់បាចិត្តជាមកវិញមានគេប្រាប់ថាលោកម្ចាស់របស់ហ្នឹងតិនប្រគេននេះណាអញ្ចឹងត្រូវសម្ដែងទោសនឹងចេញអត់មានថាអឺកណាអត់ដឹងអញ្ចឹងអត់ត្រូវទោសទេត្រូវបាត់ហើយហ្នឹងចង់បានន័យអញ្ចឹងណាពាក្យថាអចតកៈអចតកៈចង់បានន័យអញ្ចឹងណាបងណាដោយកណាវិជាឲ្យវិជាទៀតដោយរឿងកាន់លុយអញ្ចឹងណាគេដាក់នងសាកដកមកយើងអត់ដឹងតែលុយហ្នឹងគេឧទ្ទិសចំពោះយើងកណាលុយហ្នឹងគេបំណងប្រគេនយើងហើយយើងទទួលប្រគេនទៅសាតែបើសាដកមកអឺលុយ50000ត្រូវទោសអត់ហើយតើនេះកណាអត់មានថាអត់ត្រូវទោសត្រូវអីទេណាក៏ព្រះអង្គពេលក៏ព្រះអង្គរៀនវិន័យយូរទៅក៏ព្រះអង្គមានដឹងថាញាតិញោមសម័យយើងវល់វក់វល់វក់តាមលោកអត់ណាមានដឹកមានគិតចឹងហ៎កណាអង្គខ្លះទៅអត់កាន់លុយទៅអង្គខ្លះកាន់លុយទៅញាតិញោមយើងដូចដូចងាករេទៅណាទៅណីវាវិញវត្តអស់ញាតិញោមយើងកណាគិតចឹងហីទៅនេះអឺអត់កាន់លុយចូលវត្តដល់មិនកាន់លុយញាតិញោមយើងដូចអត់ដឹងមិនដែរដល់ពេលអញ្ចឹងកណាបួសដូចគ្នាប៉ុន្តែមិនបានចឹងមួយអត់ពាក់ស្បែកជើងចូលចន្លោះស្រុកហើយមួយអង្គផ្សេងវត្តផ្សេងពាក់បែកជើងចូលចន្លោះស្រុកក៏ឲ្យឆ្ងល់ហើយបើសិនណាបើយើងអត់រៀនណាយើងគួរឲ្យឆ្ងល់ចុះមិនបានចឹងណាមែនទេណាញាតិញោមយើងវល់វក់តាមលោកដែរញាតិញោមយើងហ្នឹងអាហ្នឹងវាមិនមែនជាកំហុសរបស់ពុទ្ធសាសនាអីទេណាកំហុសរបស់បុគ្គលម្នាក់ម្នាក់ទេបើយើងទាំងអស់គ្នារៀនវិន័យរៀនអីដូចគ្នាអញ្ចឹងរៀនបីដករៀនអីដូចគ្នាអញ្ចឹងញាតិញោមអត់វល់វក់ទេបើយើងពុទ្ធទាំងអស់គ្នាញាតិញោមដឹងហ្មងថាអូអាហ្នឹងកាលណាតែបួសត្រូវធ្វើអញ្ចឹងអញ្ចឹងញាតិញោមដឹងទាំងអស់គ្នាប៉ុន្តែសម័យយើងមានបដិបត្តិមានអត់បដិបត្តិដល់ពេលអញ្ចឹងទៅវល់វក់ទាំងអស់គ្នាបណ្ដោយណាគេណាអយើងមើលអង្គនៃការប្រគេនដោយកណាវិជ្ជាហើយវិជ្ជាទៀតតន់តែគ្រប់អង្គទាំង5ហ្នឹងទៅអាចឆាន់បានយល់ទេកណាដោយកណាវិជ្ជាអញ្ចឹងប្រគេនដែរប៉ុន្តែអត់ស្ថិតនៅក្នុងហត្ថបាសភិក្ខុឆាន់ក៏នៅតែត្រូវបាត់បាចតិយៈដែរតើណាដោយភិក្ខុអត់នៅហត្ថបាសថាដល់លោកម្ចាស់អញ្ចឹងហើយវោះហត្ថបាសទៅវាអត់ត្រូវដៃអត់យកទេដៃដែលឆុងទៅគេអត់យកទេចំពោះដៃអត់យកទេណាអញ្ចឹងយើងមើលទៅវត្ថុដែលបុរសមានកម្លាំងយ៉ាងកណ្ដាលល្មមលើករួចបានកណាអញ្ចឹងរបស់ហ្នឹងឧទាហរណ៍ថាធីអាចលើករបស់ហ្នឹងរួចតែអឺឈ្មោះអីផ្លេចបាត់ហើយពេលខ្លះវាកៀងឈ្មោះអឺកណាអង្គស័កលើករបស់ហ្នឹងអត់រួចទេអញ្ចឹងលោកអាចអង្គលបានអាចរុញទៅអីបានណាអាចអង្គលអាចរុញអីបានអញ្ចឹងទៅឬក៏បបោគ្នាលើកយកទៅប្រគេនក៏នៅតែឡើងដែរតោះនេះអញ្ចឹងក៏បងត្រូវដឹងថារបស់ហ្នឹងបើមជ្ឈិមបុរសលើកអត់រួចទេបុរសដែលមានកម្លាំងយ៉ាងកណ្ដាលលើកអត់រួចទេអញ្ចឹងរបស់ហ្នឹងលើកប្រគេនទៅទទួលអត់ឡើងទេតោះនេះប្រគេនអត់ឡើងទេយល់ទេដូចទៅថារបស់ហ្នឹងមជ្ឈិមបុរសលើកអត់រួចតែគ្នាយើង3 4នាក់យកទៅលើកទៅអាចលើកប្រគេនរួចអញ្ចឹងរបស់ហ្នឹងក៏ ប្រគេនទៅឈ្មោះថាអត់ប្រគេនដែរតើណាកណាអញ្ចឹងយកសម្ដៅយករបស់ដែលល្មមបរោះកម្លាំងយ៉ាងកណ្ដាលលើករួចហើយថាក្នុងហត្ថបាសដូចកណាថាចឹងឯងពីរហត្ថមួយចង្អាមហ្នឹងក៏ព្រះអង្គរាប់ចេះណាកណាពីរហត្ថមួយចង្អាមចឹងបានពីប្រគេនភិក្ខុក៏ព្រះអង្គថិតឲ្យចិត្តចិត្តលោកទៅតើណាធ្វើម៉េចឲ្យអវយវៈខ្លួនរបស់យើងទាំងអស់ហ្នឹងរាប់ទៅថិតនៅក្នុងហត្ថបាសពួកដៃយើងអត់យកទេតើនេះចឹងអត់មានរាប់ថាចុះដៃកណាក្នុងហត្ថបាសហើយតើពួកដៃវាអត់យកទេដៃវាអត់ប្រយោជន៍ទេដៃតើនេះចឹងធ្វើម៉េចយកអវយវៈខ្លួនយើងទាំងអស់មានក្បាលមានខ្លួនយើងនឹងជើងអីហ្នឹងហ្នឹងធ្វើម៉េចឲ្យរាប់ទៅពីហ្នឹងទៅអត់រាប់ពីដៃទៅទេក៏បងទៅដឹងឡើងហ្នឹងណាចឹងក៏ព្រះអង្គមើលសិនណាពីរហត្ថមួយចង្អាមហ្នឹងអដ្ឋកថាពយមមកថែមសិនកណាអដ្ឋកថាសិនណាពីរហត្ថមួយចង្អាមក៏បីជ្រាបថាហត្ថបាសបើភិក្ខុអង្គុយកំណត់តាំងអំពីបំផុតផ្នែកក្រោយរបស់អាសនៈទៅបើឆោកំណត់តាំងពីទីបំផុតកែងជើងបើដេកកំណត់តាំងពីទីបំផុតផ្នែកឆ្អឹងខ្នងដែលដេកទៅដោយហោចទៅផ្នែកខាងក្នុងនៃអវយវៈដែលចិត្តជាងវាដៃដែលលៀតចេញរបស់ទាយុដែលអង្គុយក្តីឆោក្តីឬដេកក្តីកណាប្រយោមើលសង្កាត់សិនណាក៏បងអញ្ចឹងបើអង្គុយដោយកណាថាបច្ចៈឲ្យបច្ចៈទៀតបើអង្គុយយើងរាប់បើយើងធម្មតាគេប្រគិនខាងគេប្រគិនក្នុងខាងមុខមែនអត់មែនទេអញ្ចឹងយើងរាប់ពីកន្លែងកែងជើងយើងទៅនឹងបានន័យថាពីក្រោយយើងនឹងទៅហ្នឹងបានមហាត់ហើយជើងយើងពាក្យចឹងមហាត់ហើយមែនទេអញ្ចឹងយើងថែមមហាត់មើលចង្អាមពីចង្គង់លោកទៀតទៅតោះនេះចេះរាប់ទេចេះរាប់អត់ណាចេះរាប់នៅណាយើងថែមមហាត់ទៀតមកហើយថែមមកចង្អាមទៅយល់ទេណាយើងដាក់មហាត់ទៅពីកន្លែងដែលលោកអង្គុយអាហ្នឹងបើនិយាយហត្ថបាសក្នុងអង្គុយមុនកណាយើងរាប់ចឹងនឹងបើមុខយើងថែមមកហាត់ចឹងទៀតទៅហើយថែមមកចអាមទៅតោះនេះចឹងនិយាយទៅវាស់ពីណាវាស់ទៅបើយើងវាស់ពីអញ្ចេះយើងថែមហាត់យើងទៅតោះនេះចឹងណាធ្វើម៉េចបានពីរហាត់មួយចង្អាមទៅតែនេះការនិយាយរឿងវាស់ខាងមុខវាស់ខាងមុខវាស្រួលទេយើងវាស់ពីជង្គង់លោកទៅតោះនេះចឹងវាស់ពីកន្លែងណាក៏បានដែរវាស់ពីក្បាលដែលលោកអោនទៅក៏បានសាច់តែយើងទេតោះនេះចឹងធ្វើម៉េចឲ្យគ្រប់ពីរហាត់មួយចង្អាមហ្នឹងបើលោកឆោលោកឲ្យវាស់ពីកែងជើងទៅអានេះនិយាយក្នុងលក្ខណៈដែលគេប្រគិនចង្ហាន់នៅខាងមុខណាអញ្ចឹងយើងវាស់ពីកែងជើងកែងជើងយើងពាក្យជើងយើងពាក្យចាំអាមកឆ្អាមអត់មកឆ្អាមហ្នឹងមែនទេខណៈអញ្ចឹងថែមពីរហាត់ទៀតទៅក្របហើយបើលោកដេកដេកនៅខាងមុខអញ្ចឹងធម្មតាយើងដេកផ្អៀងខ្នងមែនទេអញ្ចឹងលោកឲ្យវាស់ពីឡើងឆ្អឹងខ្នងទៅឆ្អឹងខ្នងចេះបានមកឆ្អាមផងនឹងខ្លួនយើងមែនទេកណាវាស់មិនវាស់ទៅធ្វើម៉េចឲ្យបានពីរហាត់មួយចង្អាមមកយើងអីច្រើនកណាយើងមើលទៀតក៏បណ្ដានអ្នកឲ្យនិងអ្នកទទួលក៏បណ្ដានអ្នកឲ្យនិងអ្នកទទួលប្រគេនចំណែកមួយនៅលើអាកាសចំណែកមួយទៀតនៅលើផែនដីក៏បីកំណត់ហាត់ខាងសីស័ករបស់អ្នកឈរលើផែនដីនិងខាងក្នុងផ្នែកចុងនៃអវយវៈដែលចិត្តជាងរបស់អ្នកឈរលើអាកាសវាលែងតែដៃដែលលាតចេញដើម្បីប្រគេនឬដើម្បីទទួលនឹងដោយកណាថាមួយឈរលើដើមឈើបែបលក្ខណៈអញ្ចឹងណាតោះនេះកណាអញ្ចឹងជើងយើងគេរាប់ហើយព្រោះគេរាប់អត់រាប់តែដៃទេដោយកណាបញ្ជាក់អញ្ចឹងណាមែនទេអញ្ចឹងកណាអង្គខ្លះឡើងបេះបេះផ្លែឈើទៅពីខុនៅក្រោមហ្នឹងហើយបេះមកឲ្យបងអនលោកម្ចាស់ទទួលអញ្ចឹងបោះមកទទួលប្រគេនលោកទៅអញ្ចឹងពីខុនៅក្រោមហ្នឹងត្រទៅឈ្មោះថាបានទទួលប្រគេនដូចគ្នាតោះនេះតោះនេះអញ្ចឹងណាអញ្ចឹងរាប់ពីក្បាលលោកទៅពីហាត់មួយចាមទៅធ្វើម៉េចឲ្យតែនៅចិត្តគ្នាហ្នឹងរបៀបវាស់ហ្នឹងអត់ប្រមាថអីកន្លែងហ្នឹងហ៎កណាកណាជើងនិយាយអីច្រើននិយាយទៅវាតែក៏ព្រះអង្គពិបាកយល់ណានិយាយសាមញ្ញអញ្ចឹងបើសិនបើថាផ្នែកមួយនៅក្នុងរណ្ដៅអានេះលោកនិយាយរឿងរណ្ដៅមិញណានិយាយរឿងលើដើមឈើបេះផ្លែឈើអីណាក្នុងរណ្ដៅមួយផ្នែកទៀតនៅមាត់រណ្ដៅឬមួយផ្នែកទៀតនៅលើដើមឈើមួយផ្នែកទៀតនៅលើផែនដីក៏បីកំណត់ប្រមាណហត្ថបាសដោយន័យដោយពោឲ្យនោះឯងគឺកំណត់ដូចគ្នាអញ្ចឹងទៅតើនេះអញ្ចឹងពេលខ្លះយើងជីករណ្ដៅអីអញ្ចឹងមកទៅតើនេះពិខុនៅក្រោមអីអញ្ចឹងទៅយើងវាស់ពីក្បាលលោកទៅតើនេះអញ្ចឹងវាស់ពីក្បាលឲ្យជើងសាមនេះហ្នឹងទៅឲ្យសាមនេះហុចឲ្យលោកទៅលោកដែលនៅក្រោមរណ្ដៅក្រោមអីអញ្ចឹងណាតើនេះកណាដូចនៃដើមឈើដែលបើកបអង្គយល់នៃដើមឈើហើយអបបាក់យល់កន្លែងហ្នឹងហ្នឹងលោកបញ្យល់ពាក្យថាពីហាត់មួយចង្អាមហ្នឹងចង់បានន័យអញ្ចឹងឲ្យយើងចេះពីរបៀបវាស់អង្គុយវាស់មិនដេកវាស់មិនឆោវាស់មិនឡើងដើមឈើឡើងរណ្ដៅអីវាស់មិនគឺវាស់អញ្ចឹងតើនេះអញ្ចឹងអញ្ចឹងបានដូចកណាថាពេលដែលមានចិញ្ចាំងគេខាងជាតិអញ្ចឹងណា ក៏ព្រះអង្គស្ថិតនៅជិតគ្នាតែគាត់តែមានរបងខាំងអញ្ចឹងក៏ព្រះអង្គអាចហុចឲ្យឬក៏បោះឲ្យភិក្ខុដែលនៅមកខាងទៀតបានតើនេះចឹងកណាឲ្យភិក្ខុមួយអង្គទៀតចាប់ទៅអាចឆាន់បានហើយតើនេះកណាដល់ពេលក៏ព្រះអង្គអញ្ចឹងមិនមែនវាស់ដេញឡើងរបងដែរលោកគ្រូមិនមែនវាស់អញ្ចឹងទេតើនេះចឹងកណាគឺវាស់ធ្វើម៉េចឲ្យជិតគ្នាហ្នឹងគេមិនវាស់ឡើងតាមរបងទេណាអត់ចឹងទេឡើយហ្នឹងញ៉ាយើងមើលទៀតទាយកអ្នកប្រកេនបងអនចូលមកបងអនចូលមកបានន័យថាគេលើករបស់ហ្នឹងមកដើម្បីបងអនប្រកេនយើងតោះនេះណាបើគេពោថ្មឹងលោកម្ចាស់ទទួលគេធ្វើអញ្ចឹងហើយយើងមកប៉ះអញ្ចឹងអាហ្នឹងអត់ឈ្មោះថាប្រកេនទេតោះនេះអញ្ចឹងតោះនេះគេបងអនមកដើម្បីប្រកេនយើងគាត់គេគាត់ពោលោកម្ចាស់ទទួលគេថាមកបងអនមកដើម្បីប្រកេនយើងផងអញ្ចឹងអត់អត់ត្រូវទោសទេតោះនេះពាក្យថាបងអនបានន័យថាគេអត់មានបំណងឲ្យដើម្បីប្រកេនយើងរុញប្រកេនយើងណាតោះនេះកណាព្រះអង្គត្រូវដឹងឡើងហ្នឹងណាទេវតាក្តីមនុស្សក្តីទេរិឆានក្តីប្រកេនដោយកាយឬដោយវត្ថុជាប់ដោយកាយឬក៏ដោយការបោះឲ្យកណាបោះឲ្យក៏បានប្រកេនក៏បានដោយកណានិយាយរឿងរបងមិនអញ្ចឹងអាចបោះបានឲ្យស្ថិតក្នុងហត្ថបាសអញ្ចឹងមនុស្សក៏ប្រកេនបានទេរិឆានក៏ប្រកេនបានទេវតាក៏ប្រកេនបានសត្វទេរិឆានដោយដំរីបាលិលាយកាំងដែលព្រះអង្គទៅនៅព្រៃអីនោះតើនេះចឹងហើយដំរីផ្សេងផ្សេងទៀតដំរីខ្លះខ្លះចេះបេះផ្លែឈើចេះបេះអីប្រកេនដូចនៅថៃអីគេឲ្យដំរីប្រកេនភិក្ខុសង្ឃតាតើនេះចឹងដាក់លើប្រម៉យវាទៅហើយប្រកេនភិក្ខុទៅធ្វើម៉េចឲ្យតែសត្វហ្នឹងវាស្ថិតនៅក្នុងហត្ថបាសតើនេះណាម៉េចស្ដាប់បានណាហ្នឹងហើយតាមទូរស័ព្ទហ្នឹងកណាអញ្ចឹងប្រកេនបានមកស្រីរបស់ហ្នឹងណាយើងមើលទៀតចំណែកភិក្ខុវិញទទួលវត្ថុនោះដោយកាយឬដោយវត្ថុជាប់នឹងកាយអញ្ចឹងយើងទទួលដោយកាយយើងផ្ទាល់ក៏ដោយឬក៏យើងយករបស់អីទៅប៉ះហ្នឹងក៏បានដែរយកបិចយកស្អីក៏បានយកទៅប៉ះបោះគេតិចទៅពើក៏ឈ្មោះថាអន្តគេណែតើនេះយល់អីហ្នឹងឯងកណាបានណាប៉ុណ្ណឹងឯងម៉ោង8ឯងចាំស្អែកយើងរៀនទៀតអីស្អែកថ្ងៃសិលស្អែកបានថ្ងៃសិលមែនទេ